កម៉ែបងប្អូនយើងឃើញទស្សនភាពបែបនេះប្រហែលជាដឹងថាកន្លែងនេះនៅទីកន្លែងណាហើយហើយអ្វីដែលគួរឲ្យកាន់តែស្រស់ស្អាតទៀតគឺមេឃនាពេលព្រឹកឡើងថ្ងៃរះគឺស្រស់ស្អាតខ្លាំងមែនទែនដែលធ្វើឲ្យខ្ញុំមិនអាចបំភ្លេចបានតែម្ដងឥឡូវកុំឲ្យខាតពេលវេលាយូរយើងទៅទស្សនាវីដេអូពេញជាមួយនឹងខ្ញុំពីដើមរហូតដល់ចប់ទាំងអស់គ្នា ហើយថ្ងៃនេះផងដែរខ្ញុំមកនាំពុកម៉ែបងប្អូនទៅទស្សនាទស្សនភាពនៅឧទ្យានជាតិគិរីរម្យដែលស្ថិតនៅក្នុងទឹកដីនៃខេត្តកំពង់ស្ពឺបើសិនជាពុកម៉ែបងប្អូនធ្វើដំណើរចេញពីរាជធានីភ្នំពេញឆ្ពោះទៅឧទ្យានជាតិគិរីរម្យមានចម្ងាយរហូតដល់105គីឡូបើសិនជាពុកម៉ែបងប្អូនធ្វើដំណើរដោយម៉ូតូចូលទៅទស្សនានៅឧទ្យានជាតិគិរីរម្យឬក៏ទៅយកខ្យល់អាកាសនៅឧទ្យានជាតិគិរីរម្យយើងត្រូវបង់ប្រាក់អស់ចំនួន2000រៀលទើបយើងអាចចូលទៅទស្សនាឬក៏ទៅយកខ្យល់អាកាសនៅឧទ្យានជាតិគិរីរម្យបានហើយបើសិនជានិយាយអំពីទេសភាពគឺថាស្អាតខ្លាំងមែនទែនតែម្ដងបងប្អូនអរគ្នាដើមដែលដោះសឡូនសឡូននៅឧទ្យានជាតិគិរីរម្យនេះគឺពោពេញទៅដោយដើមស្រល់ច្រើនជាងគេតែម្ដងដើមស្រល់ដោះមកសឡូនសឡូនខ្ពស់ខ្ពស់គឺស្រស់ស្អាតមែនទែនតែម្ដងហើយខែនេះគឺជារដូវខែប្រាំងចុះទម្រាំខែវស្សាបងប្អូនអរគ្នាខែប្រាំងស្រស់ស្អាតប៉ុណ្ណឹងហើយចុះទម្រាំខែវស្សាដែលស្មៅដោះមកខ្ចីខ្ចីត្រូវទឹកសន្សើមនៅពេលព្រឹកឡើងណាបងប្អូនអរគ្នាមិនដឹងជាស្រស់ស្អាតយ៉ាងណាទេបងប្អូនអរគ្នាហើយមុននឹងយើងរកកន្លែងសម្រាកគឺរត់មករកកាហ្វេមុនសិនបើមិនអញ្ចឹងទេគឺយើងរកនឹកអត់ឃើញទេអត់ដឹងថាត្រូវសម្រាកនៅកន្លែងណាទេបងប្អូនអរគ្នាហើយនៅកន្លែងនេះពុកម៉ែបងប្អូនឃើញប្រហែលជាស្គាល់ច្រើនមកហើយគឺសាលាដូងមករកកាហ្វេនៅសាលាដូងកាហ្វេសម្រាមឆ្ងាញ់មែនទែនត្រូវមាត់ខ្ញុំតែម្ដងហើយថ្ងៃនេះគឺជាថ្ងៃអាទិត្យគឺសបោពុកម៉ែបងប្អូនយើងគាត់មកច្រើនមែនទែនបងប្អូនអរគ្នាហើយហើយយប់មិញគឺថាត្រជាក់ខ្លាំងមែនទែនទៅពេលកណ្ដាលយប់អត់សូវត្រជាក់ហ្មងនេះបងប្អូនអរគ្នាស្រាប់តែពេលរៀបភ្លឺម៉ោង4ជាង7:05ចាប់ផ្ដើមត្រជាក់យកតែមែនទែនតែម្ដងត្រជាក់ត្រជាក់ទ្រាំលេងបានងើបសវេសវ៉ារកអស់ប្រកាត់អាំងភ្លើងហើយអស់ពិបាករោទៀតបងប្អូនអរគ្នាហើយពិបាករោមែនទែនអស់សម្រាប់រកបានមួយមែកមួយមែកមួយមែកដែលដើមស្រល់ដែលវាបាក់ឬក៏វាងាប់អីចឹងណាបងប្អូនអរគ្នាពិបាករោមែនទែនហើយដើមស្រល់មិនសូវជាមានថ្មែងអីញ៉ៃញ៉ៃនៅខាងក្រោមឯណាព្រោះស្លូនស្លូនទៅលើតែម្ដងដើមស្រល់ប៉ុន្តែបានមួយហើយគឺក្លឹមហើយព្រោះវាឆេះល្អមែនទែនដើមស្រល់បងប្អូនអរគ្នាស្គាល់ហើយដើមស្រល់ដែលគេលក់ដើមលក់ក្លឹមណាក្លឹមវាសម្រាប់យកមកបង្កាត់ភ្លើងដុតកកេតកេតមកដុតឆេះយកតែម្ដងមានពិបាកដាក់ថងដាក់អីទេបងប្អូនអរគ្នាឃើញរត់អញញ៉ៃនៅកន្លែងតង់ហ្នឹងបងប្អូនដែលគាត់មកបោះតង់លើកដំបូងហើយសួរគាត់ទៅគាត់ថាលើកទី1របស់ខ្ញុំឯពូដែលខ្ញុំបានមកបោះតង់លើកដំបូងតែម្ដងក្នុងឆាកជីវិតហើយយប់នេះដូចអត់ហេវបាយបងប្អូនអរគ្នាអត់ហេវបាយអញ្ចឹងមានតែយើងទិញមីយកមកឆុងហ្នឹងហើយព្រោះអង្គយើងមានដែរប៉ុន្តែយើងខ្ជិលថាអត់អត់ហេវអត់ហេវបាយបងប្អូនអរគ្នាចង់ផ្លាស់ប្ដូរបរិយាកាសហើយឥឡូវនេះភ្លឺហើយយើងដាំទឹកដាំអីឆុងកាហ្វេចុងអីហើយយើងកាន់កាហ្វេមួយកែវដើរសម្ដៅទៅលើកំពូលភ្នំដើម្បីយើងផឹកកាហ្វេបដើមើលថ្ងៃរះបដើហើយនេះពេលរៀបភ្លឺគឺត្រជាក់ខ្លាំងមែនតើបងប្អូនអរគ្នាមិនសំណំតែត្រជាក់ទេគឺថាអត់មានទឹកសន្សើមទេបងប្អូនអរគ្នាខ្ញុំធ្លាប់តែទៅតាមតំបន់ភ្នំខ្លះពេលដែលធ្លាក់ទឹកសន្សើមគឺវាត្រជាក់ខ្លាំងអញ្ចឹងណាបងប្អូនអរគ្នាប៉ុន្តែនេះអត់មានទឹកសន្សើមទេត្រជាក់យកតែមែនតើតែម្ដងអត់ដឹងថាកត្តាមកពីមូលហេតុអ្វីទេប្រហែលជាមកពីខ្យល់ឬមួយក៏យ៉ាងណាទេបងប្អូនអរគ្នាអង្គុយអាំងភ្លើងបន់ឲ្យតែភ្លឺទេបងប្អូនអរគ្នាព្រោះយើងដេកទៅវិញក៏ដេកមិនកើតដែរព្រោះវាត្រជាក់ពេកហើយទស្សនភាពនៅពេលព្រឹកឡើងគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនយើងឡើងមកដល់លើហើយថ្ងៃចែងចាំងមកនៅពេលថ្ងៃរះគឺស្រស់ស្អាតខ្លាំងមែនទែននិងនារដូវខែប្រាំងណាបើសិនជារដូវខែវស្សាស្មៅគឺខៀវស្រងាត់តែម្ដងហើយពេលដែលយើងឡើងមកដល់លើចឹងហើយយើងឈរមើលថ្ងៃរះហើយផឹកកាហ្វេដកដង្ហើមមួយមួយមានអារម្មណ៍ថាស្រស់ស្រាយខ្លាំងមែនទែនបងប្អូនអរគ្នាឥឡូវនេះវីដេអូរបស់យើងក៏ត្រូវបានឈានចូលមកដល់ទីបញ្ចប់អរគុណសម្រាប់ការចូលតាមដានទស្សនាវីដេអូពីខ្ញុំបាទចានុព្រមទាំងចានុ TV ពីដើមរហូតដល់ចប់សូមអរគុណច្រើនសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ បើសិនជាពុកម៉ែបងប្អូនចង់កម្មង់ទ្វារសម្រាប់ដំបូលកញ្ចក់ឬក៏ឃ្លាំងធំៗគ្រប់ប្រភេទអាចទំនាក់ទំនងមកខាងអាជីវកម្មសិប្បកម្មជាងពេជ្រដែលស្ថិតនៅក្នុងទឹកដីក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់នៅភូមិចំការជាខាងជើងខាងក្រោយស្នងការខេត្តពោធិ៍សាត់តែម្ដងមិនត្រឹមតែប៉ុណ្ណោះទៅទៀតខាងអាជីវកម្មសិប្បកម្មជាងពេជ្រមានទំនួលខុសត្រូវខ្ពស់មិនឲ្យអតិថិជនខកបំណងឡើយអាចទំនាក់ទំនងតាមលេខទូរស័ព្ទ086 52 62និង54លេខទូរស័ព្ទមួយខ្សែទៀត097 42 76និង654។